ៀងសន្តិភាពទីក្រុងប៉ារីសនេះមន្ត្រីបកកាន់អំណាចនៅតែបន្តអះអាងថាមជ្ឈដ្ឋានប្រឆាំងរួមទាំងសហគមន៍អន្តរជាតិផងនៅតែយល់ខុសអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះទើបតម្រូវឲ្យលោកហ៊ុនសែនត្រូវលើកយករឿងនេះទៅបកស្រាយតាមក្រសែភ្នែកនៃការយល់ឃើញរបស់លោកហ៊ុនសែនដើម្បីឲ្យអស់ចម្ងល់តាមមូលហេតុអ្វីដែលធ្វើឲ្យមន្ត្រីបកកាន់អំណាចអះអាងបែបនេះលោកមួងណារ៉េតមានសេចក្តីរាយការណ៍ផ្ទាល់អំពីរឿងនេះសូមជើញណារ៉េតបាទសូមអរគុណលោកចិនច័ន្ទបតមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាបើទោះបីជា27ឆ្នាំកន្លងផុតទៅហើយក្តីក៏លោកថាអ្នកវិភាគអ្នកនយោបាយនិងមជ្ឈដ្ឋានប្រឆាំងរួមទាំងអន្តរជាតិផងនៅតែមិនទាន់យល់ច្បាស់អំពីខ្លឹមសារពិតនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991នោះភាគនងខូបលើកទី27នេះសម្បានយោរដ្ឋត្រីដែលជាស្ថាបនិកហើយជាអ្នកចូលប្រឡូកផ្ទាល់នៅក្នុងការដែលធ្វើឲ្យបានសម្រាប់កិច្ចព្រមព្រៀងនេះលោកនឹងលើកឡើងអំពីកិច្ចការរាក់ជ្រៅទាំងឡាយដែលសម្ដេចបានឆ្លងកាត់ដើម្បីជៀសវាងកុំឲ្យមានការយល់ច្រឡំហើយរីមួយក៏ជាប្រព័ន្ធចំនួនជាតិឱកាសក្នុងការបកស្រាយកុំឲ្យមានការយល់ច្រឡំមកជឿទៅតាមការមានមតិឃោសនារបស់អ្នកនយោបាយមួយចំនួនការលើកឡើងរបស់មន្ត្រីបកកាន់អំណាចដដែលគឺយោងទៅនឹងសាររបស់លោកហ៊ុនសែននៅមុនដំណើរទៅចូលរួមវេទិកាវិនិយោគពិភពលោកនៅទីក្រុងហ្សឺណែវប្រទេសស្វីសដែលប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺថ្ងៃទី22ម្សិលមិញនិងថ្ងៃទី23ខែតុលានេះដែលលោកហ៊ុនសែនបានប្រកាសថាលោកនឹងពន្យល់អំពីប្រវត្តិពិតនៃដំណើររឿងជាប្រវត្តិសាស្ត្រនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះអ្វីដែលលោកសុកអេសានអះអាងថាមជ្ឈដ្ឋានប្រឆាំងនៅតែមិនយល់ច្បាស់ពីកិច្ចព្រមព្រៀងនេះនោះគឺការដែលមិនដឹងថាកិច្ចព្រមព្រៀងនេះបានស្លាប់បាត់យូរណាស់ទៅហើយក្នុងកិច្ចព្រមព្រៀងនេះក្នុងប្រការឆានទី1គេបាននិយាយហើយដើម្បីដំណើរការរៀបចំឲ្យបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជានឹងមានត្រូវមានយន្តការយន្តការនឹងគេហៅថាគុណតៈនឹងឯងដែលជាអាជ្ញាធរផ្ដល់អសន្ននៃអង្គការសហជីវជាតិទី2មានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ដែលហៅថា SNC ដែលមានគ្រប់ភាគីនៅក្នុងដំណោះរវាងខ្មែរនិងខ្មែរនឹងចូលរួមក្រោយពេលដែលចុះកិច្ចព្រមព្រៀងរហូតដល់កិច្ចដល់បង្កើតរដ្ឋាភិបាលបង្កើតរដ្ឋធម្មនុញ្ញថ្មីមួយបានហើយបង្កើតរដ្ឋាភិបាលទី1ទី1ហើយគឺយន្តការនឹងគឺត្រូវរំលាយចោលហើយអញ្ចឹងនេះអង្គការត្រូវដកថយពីកម្ពុជាអញ្ចឹងនេះបាននិយាយយល់ថាកិច្ចព្រមព្រៀងនេះអសកលភាពក៏ប៉ុន្តែស្វារដីនៃកិច្ចព្រមព្រៀងនេះត្រូវបានបន្តទុកនៅក្នុងរដ្ឋធម្មនុញ្ញដែលយើងទាំងអស់គ្នាបាននឹងកំពុងតែយកមកអនុវត្តដោយបច្ចុប្បន្ននេះបាទលោកសុកអេសានអះអាងបន្ថែមថាការដែលខ្លឹមសារនៃកិច្ចព្រមព្រៀងនេះអសកលភាពនោះគឺដោយសារតែបណ្ដាខ្លឹមសារសំខាន់សំខាន់នៃកិច្ចព្រមព្រៀងត្រូវបានចងអល់បង្ហាញឲ្យបញ្ចូលទៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញក្រោយការបោះឆ្នោតឆ្នាំ1993នោះដែលរៀបចំដោយអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាឬហៅកាត់ថាអ៊ុនតាក់ហើយគឺចងអល់ទៀតថាក្នុងការបោះឆ្នោតដែលជ្រើសតាំងបានតំណាងរាស្ត្រ120រូបនឹងហើយគឺថាតំណាងរាស្ត្រទាំងអស់នោះបោះចោលបានជាសភាធម្មនុញ្ញតែត្រូវចំណាយរយៈពេលយ៉ាងយូរ3ខែក្នុងការរៀបចំខ្លឹមសាររដ្ឋធម្មនុញ្ញនៃរាជាណាចក្រកម្ពុជាថ្មីរបស់យើងយ៉ាងទីគឺថាសភាធម្មនុញ្ញនឹងបានរៀបចំខ្លឹមសាររដ្ឋធម្មនុញ្ញដែលយើងបានអនុវត្តរួចមកហើយ
បាទប្រកាសនេះលោកសុកអេសានអះអាងបន្ថែមថាកិច្ចព្រមព្រៀងស្លាប់មែនតែខ្លឹមសារនៅរស់គ្រាន់តែខ្លឹមសារនោះលែងមានអនុភាពផ្លូវច្បាប់ដោយកិច្ចព្រមព្រៀងដើមទៀតហើយបាទអញ្ចឹងគេគឺថាស្មារតីនៃកិច្ចព្រមព្រៀងនៅតែរត់ទៅលើដដែលទេក៏ប៉ុន្តែយើងមិនអាចយកខ្លឹមសារហ្នឹងទៅយោងដើម្បីនឹងអនុវត្តទៅដោយនីតិវិធីបានទេបាទទោះជាខ្លឹមសារនៃកិច្ចព្រមព្រៀងទៅប៉ុណ្ណោះមិនមែនជាឯកសារគតិយុត្តដូចជារដ្ឋធម្មនុញ្ញដែលយោងបកការផ្សេងៗនៅក្នុងរដ្ឋធម្មនុញ្ញយកមកអនុវត្តឬក៏ការកសាងច្បាប់តាមនានាឬក៏ត្រូវតែរៀបចំឯកសារគតិយុត្តនានាដើម្បីដឹកនាំគ្រប់គ្រងប្រទេសទេកិច្ចព្រមព្រៀងដែលចុះហត្ថលេខារួមគ្នារវាងប្រទេស19រួមទាំងកម្ពុជាផងនោះមានគោលដៅដោះស្រាយចំនួននយោបាយខ្មែរដ៏រ៉ាំរ៉ៃដោយផ្សះផ្សាគូបដិបកនៅក្នុងវិវាទនយោបាយទាំងអស់ឲ្យស្រស់ស្រួលមូលមាត់គ្នាទទួលយកដំណោះស្រាយរួមមួយសុខសន្តិភាពគឺជាកត្តាចម្បងមួយនៅក្នុងបំណងនៃកិច្ចព្រមព្រៀងនេះសុខសន្តិភាពនេះវាចំណុះទៅលើការកសាងសង្គមមួយដែលមានប្រជាធិបតេយ្យអាចទទួលយកបានពីគ្រប់ភាគីទោះជាយ៉ាងនេះក្តីលោកសុខអៃសានថាអង្គការសហប្រជាជាតិបរាជ័យនៅក្នុងការជួយនាំសន្តិភាពពេញលេញមកដល់កម្ពុជាដោយសារតែត្រូវដកចេញទៅវិញទាំងសង្គ្រាមផ្ទៃក្នុងកម្ពុជាមិនទាន់ផុតរលត់នៅឡើយផងក៏ប៉ុន្តែអ៊ុនតាក់ដែលជាអាជ្ញាធរបដិសន្ធរបស់អង្គការជាតិនឹងមិនបានបំពេញចាប់ចុងចប់ដើមនៃទូនាទីភារកិច្ចរបស់ខ្លួនទេពីព្រោះក្រោយពេលរបស់ឆ្នោតឆ្នាំ1993រួចហើយនេះគឺសន្តិភាពមិនទាន់មាននៅកម្ពុជាទេហើយតែទៅទៅវិញអ៊ុនតាក់បានដកខ្លួនទៅអស់បាទដកខ្លួនចេញពីកម្ពុជាទៅអស់អញ្ចឹងវាបន្សល់ទុកនៅសង្គ្រាមមួយចំនួននៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃបាទអានេះហើយជាបញ្ហាគាត់សម្គាល់ដែលថាវាមិនបានសម្រេចលទ្ធផលជាស្ថាពរដែលរបស់អាជ្ញាធរប្រសន់នៃអង្គការសន្តិភាពនឹងលោកសុកអេសានអះអាងបន្ថែមទៀតថាសន្តិភាពពេញលេញមិនទាន់មានរហូតដល់លោកហ៊ុនសែនដាក់ចេញនៅនយោបាយឈ្នះឈ្នះដែលឈានទៅរកការធ្វើមហាសមាហរណកម្មខ្មែរក្រហមមករួមរស់នៅជាមួយនឹងរបបសព្វថ្ងៃដែលអង្គការចាត់តាំងខ្មែរក្រហមត្រូវបានផុតរលត់នៅចុងឆ្នាំ1998លោកសុកអេសានបន្តថារបបសព្វថ្ងៃបានបន្តដឹកនាំតាមគន្លងប្រជាធិបតេយ្យយ៉ាងខ្ជាប់ខ្ជួនតាំងពីពេលនោះមកព្រោះការធ្វើផ្ទុយពីនេះគឺផ្ទុយពីរដ្ឋធម្មនុញ្ញលោកបន្តថាបើទោះជាយ៉ាងនេះក្តីកម្ពុជាជួបព្រឹត្តិការណ៍ធំធំចំនួន2ដែលលោកចាត់ទុកថាជាឧបសគ្គធំបំផុតដែលរបបលោកហ៊ុនសែនត្រូវតែទប់ទល់ទី1លោកអះអាងថាគឺព្រឹត្តិការណ៍រដ្ឋប្រហារនៅថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ដែលលោកអះអាងបន្ថែមថារៀបចំដោយក្រុមនយោបាយនៃគណបក្សហ៊ុនស៊ិនប៉ិចដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិឯចំណុចទី2គឺលោកសម្ដៅទៅលើព្រឹត្តិការណ៍តវ៉ាភាពមិនប្រក្រតីនៃលទ្ធផលរបស់ឆ្នាំ2013ដែលលោកសុកអេសានអះអាងថាជាការរៀបចំធ្វើបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាល2013-2017នេះយើងឃើញហើយគណៈកម្មការគាត់បានរៀបដងការពុតហើយគឺគាត់ដើររំលងខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីសពីព្រោះការដើរតាមប្រឡងនៃលទ្ធិប្រជាធិបតេយ្យគេឲ្យតាមអំណាចគ្នារវាងគណៈបកនយោបាយនិងគណៈបកនយោបាយតាមរយៈឆន្ទៈប្រជាពលរដ្ឋដែលបោះឆ្នោតគាំទ្រគណៈបកណាដើម្បីនឹងសកសមនឹងទទួលបាននៃការដឹកនាំទូនាទីភារកិច្ចដឹកនាំប្រទេសក៏ប៉ុន្តែអតីតបកប្រឆាំងមិនបានអនុវត្តទៅតាមខ្លឹមសារឬស្មារតីនៃកិច្ចព្រមព្រៀងដែលអនុវត្តតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យទេ
លោកសុខអេសានអះអាងបន្ថែមថាឧបសគ្គទាំងពីរនេះបើមិនបង្ក្រាបទេគឺពិតជាធ្វើឲ្យស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីត្រូវរលំរលាយទៅវិញជាក់ជាមិនខានបើទោះបីជាលោកសុខអេសានអះអាងថាឧបសគ្គទី1ដែលជារដ្ឋប្រហារយោធានោះបង្កើតឡើងដោយគណៈបក្សហ៊ុនស៊ិនប៉ិចក៏អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិរកឃើញថារបបលោកហ៊ុនសែនទៅវិញទេជាអ្នករៀបចំដើម្បីដណ្ដើមអំណាចពីប្រងម្ចាស់នរោត្តមរណឫទ្ធិដែលពេលនោះជានាយករដ្ឋមន្ត្រីទី1ជំវិញការចោទប្រកាន់គណៈបក្សសង្គ្រោះជាតិរៀបចំធ្វើបដិវត្តពណ៌ដើម្បីកែកាន់អំណាចនោះវិញក៏ត្រូវមជ្ឈដ្ឋានជាតិនិងអន្តរជាតិយល់ផ្ទុយពីអ្វីដែលជាការអះអាងរបស់លោកសុខអេសានតាមប្រជាប្រិយរបស់គណៈបក្សប្រឆាំងមួយនេះនៅក្នុងរយៈពេលបោះឆ្នោតជាបន្តបន្ទាប់ចុងក្រោយមុនត្រូវបានរំលាយគណៈបក្សសង្គ្រោះជាតិកើនសម្លេងរហូតដល់មានអ្នកគាំទ្រជាង3លាននាក់ដែលស្មើនឹង 44%សំណួរនឹងចឹងតើលោកពូនៅក្នុងសង្គមវិជាធិបតីលោកពូមានប្រសាសន៍ហ្នឹងថាមានការលើកឡើងថាចុះឥឡូវបើគណៈបកប្រឆាំងហ្នឹងថាឡើងទៅដល់ហ្នឹងហើយឲ្យខ្លួនកំពុងតែឡើងតរហូតអញ្ចឹងថាហេតុអីបានជាខ្លួនត្រូវទៅធ្វើបដិវត្តពណ៌នៅពេលដែលខ្លួនដឹងថាអាចឈ្នះឆ្នោតហ្នឹងបាទអាហ្នឹងតែសួរអ្នកធ្វើហ្នឹងអានោះបាទតាជាជ័យខាងក្រៅតែស្គីយើងបងអូននិយាយខ្ញុំក៏និយាយក៏វាមិនត្រូវដែរវាទោះអាហ្នឹងយើងមិនបានចិត្តអ្នកធ្វើទេក៏ប៉ុន្តែយើងយកផងអ្នកធ្វើដែលបានលៀបបានការពិតតែខ្លួនបានធ្វើនៅក្នុងខួបទី27ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះនិន្នាការនៃពលរដ្ឋខ្មែរក្រៅប្រទេសដែលទាមទារឲ្យមានការសាររើឡើងវិញដោយសារតែការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរនេះបានចាប់ផ្ដើមកក្រើកឡើងក៏ប៉ុន្តែលោកសុខអេសានចាត់ទុកការខិតខំបែបនេះថាជាការឥតប្រយោជន៍វាបងប្អូនឲ្យតកូននៅក្រៅប្រទេសតែបំពេញអំពីខ្លឹមសារកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះចង់ឲ្យចោះប្រជុំឡើងវិញនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវាអត់ផ្លូវទេទោះបីសំណូមពរយ៉ាងណាបាតកម្មតូចបាតកម្មធំយ៉ាងណាក៏វាអត់ផ្លូវដែរពីព្រោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសគេបានបញ្ជាក់ហើយថាការតែទទួលស្គាល់ការការពារខែតសាជាអន្តរជាតិចំពោះឯករាជ្យអធិបតេយ្យភាពនិងភាពបណ្ដាបណ្ដាបបៃតានៃប្រជាជនអាចកម្ពុជានោះលុះត្រាតែមានការឈ្លានពានពីបរទេសបាទតតាការតវ៉ាឲ្យមានការសាររើនេះឥតប្រយោជន៍ថាតើរបបលោកហ៊ុនសែនអាចស៊ូទ្រាំនឹងសម្ពាធអន្តរជាតិបានយូរប៉ុណ្ណានៅក្នុងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដ៏ធ្ងន់ធ្ងរបែបនេះមានតែពេលវេលាប៉ុណ្ណោះដែលនឹងអាចប្រាប់បានខ្ញុំបាទមុនណារ៉េតពីអេស៊ីសរ៉ៃរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីមជ្ឈដ្ឋានជាតិនិងអន្តរជាតិដែលមិនចំណោះនឹងរបបលោកហ៊ុនសែននៅតែចាត់ទុកថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅមានតម្លៃជាអន្តរជាតិក្នុងការដោះស្រាយចំនួននយោបាយនិងស្ដារឡើងវិញនៅសន្តិភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជានាពេលបច្ចុប្បន្ននេះឡើងវិញក្រោយពីរបបលោកហ៊ុនសែនបានបំផ្លាញចោលអ្នកវិភាគមើលឃើញថាទោះបីជាកម្ពុជាមិនមានសង្គ្រាមបបផ្ទុះអាវុធដាក់គ្នាក្តីស្ថានភាពនយោបាយកម្ពុជានាពេលបច្ចុប្បន្នមិនខុសគ្នាប៉ុន្មានកាលពីមុនឆ្នាំ1991ឡើយប្រជាប្រដ្ឋគ្មានសិទ្ធិសេរីភាពអំពើចាប់ចោលមនុស្សកើតឡើងជាបន្តបន្ទាប់តុលាការមិនឯករាជ្យពិសេសកម្ពុជាបានក្លាយទៅជារដ្ឋឯកបកដែលផ្ទុយទៅនឹងការបដិញ្ញាចិត្តរបស់មេដឹកនាំបច្ចុប្បន្នដែលបានយល់ព្រមចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991នោះពីរដ្ឋធានី Washington លោកទីមសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះចលនាប្រដ្ឋខ្មែរបានលើកផុសផុលឡើងទាមទារជាបន្តបន្ទាប់ឲ្យប្រទេសជាសមាជិកហត្ថលេខី
នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ប្រជុំឡើងវិញដើម្បីឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តតាមកិច្ចព្រមព្រៀងនេះដែលលោកហ៊ុនសែនក្នុងចំណោមភាគីខ្មែរត្រីភាគីបានយល់ព្រមទទួលយកកិច្ចព្រមព្រៀងជាលក្ខណៈអន្តរជាតិនិងបញ្ញាចិត្តអនុវត្តកិច្ចព្រមព្រៀងនេះឲ្យមានប្រសិទ្ធភាពកាលពី27ឆ្នាំមុនយុវជននៅប្រទេសបារាំងបានរួមគ្នាដាក់លិខិតទៅប្រធានាធិបតីអេម៉ានូអែលម៉ាក្រុងក្នុងនាមជាសហប្រធាននិងជាប្រទេសហត្ថលេខី1ក្នុងចំណោមប្រទេសហត្ថលេខីទាំង19ទៀតដើម្បីស្នើសុំឲ្យកោះប្រជុំបន្ទាន់អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលរបបលហ៊ុនសែនកំពុងតែបំផ្លាញកិច្ចព្រមព្រៀងនេះប្រធានចលនាយុវជនគណបក្សសង្គ្រោះជាតិកញ្ញាលឹមកណិកាឲ្យដឹងថានៅថ្ងៃទី23តុលានេះក្រុមចលនាយុវជនបានដាក់លិខិតជាផ្លូវការទៅការិយាល័យលោកប្រធានាធិបតីបារាំងដែលខ្លឹមសារក្នុងលិខិតនេះទាមទារឲ្យបារាំងដែលជាសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ប្រជុំប្រទេសផ្សេងៗទៀតដែលជាសមាជិកនៃហត្ថលេខីលើកិច្ចព្រមព្រៀងដែលមានតម្លៃជាអន្តរជាតិឲ្យពិនិត្យមើលឡើងវិញចំពោះការរំលោភបំពានដល់របបក្រុងភ្នំពេញសប្តាហ៍ថ្ងៃនេះកញ្ញាលើកឡើងពីខ្លឹមសារក្នុងលិខិតនោះទៀតថាការទាមទារឲ្យបារាំងនិងប្រទេសផ្សេងៗទៀតត្រូវចូលរួមការពារកិច្ចព្រមព្រៀងដ៏ពិសេសរបស់កម្ពុជាពលគឺត្រូវជំរុញឲ្យរបបឯកបកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពិសេសត្រូវដាក់លក្ខខណ្ឌឲ្យរបបលហ៊ុនសែនរៀបចំការបោះឆ្នោតឡើងវិញជំទាវរបបនេះដោះលែងនិងលុបចោលការចោទប្រកាន់ទៅលើមនុស្សទាំងអស់ទាក់ទងនឹងរឿងនយោបាយយើងចង់ឲ្យអធិបតេយ្យកម្ពុជានឹងជួយឲ្យមាននយោបាយប្រជាធិបតេយ្យផងនៅប្រទេសកម្ពុជានឹងមានន័យថាឯងមានន័យថាឥឡូវនឹងលោកហ៊ុនសែនបានបោះឆ្នោតវិញមានតែកណ្ដាប់មួយនឹងទេខាងជាងគេវាមានតាបេហ៊ូនកណបាទូតក៏ប៉ុន្តែគាត់បានរូរយកណបាសុងគ្រូជាតិនឹងទៅគណយងនិយាយជាមួយគាត់និងសមប្រធានគាត់ថាវាជួយយើងផងឲ្យកណបាសុងគ្រូជាតិមកវិញគាត់គណនិយាយអាកណបាប្រធាននឹងមានន័យថាការបោះឆ្នោតនឹងមានធំធំរីឯនៅប្រទេសអូស្ត្រាលីវិញសហគមន៍ខ្មែរនៅអូស្ត្រាលីទាមទារឲ្យរដ្ឋាភិបាលអូស្ត្រាលីនិងប្រទេសជាសមាជិកទាំងអស់ត្រូវលើកយកកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសមកជជែកឡើងវិញដែរដើម្បីជំរុញឲ្យរបបឯកបកងាកមកទទួលខុសត្រូវលើកិច្ចព្រមព្រៀងនេះក្រៅពីនៅប្រទេសអូស្ត្រាលីក៏មានប្រវត្តិនៅប្រទេសជាច្រើនទៀតដូចជានៅជប៉ុនអាល្លឺម៉ង់កាណាដានិងសហរដ្ឋអាមេរិកជាដើមកន្លងមកក៏បានធ្វើបាតកម្មទាមទារឲ្យរបបក្រុងភ្នំពេញគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដែរនៅពីភាននយោបាយលោកកឹមសុខមានប្រសាសន៍ថាប្រដ្ឋខ្មែរនៅប្រទេសបារាំងដាក់លិខិតទៅប្រធានាធិបតីបារាំងនេះគឺបារាំងមានឥទ្ធិពលក្នុងការកោះប្រជុំប្រទេសជាសមាជិកដើម្បីត្រួតពិនិត្យលើការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដល់របបឯកបកបច្ចុប្បន្នកំពុងតែត្រូវបានសហគមន៍អន្តរជាតិកោតទោសគ្រប់ទិសទីនោះខ្ញុំយល់ឃើញថាមកដល់ពេលនេះបើទោះបីជារដ្ឋាភិបាលបារាំងមិនចេញប្រតិកម្មខ្លាំងហើយនៅមានរបៀបរបបការទូតក្តីក៏ខ្ញុំគិតថានៅមានឥទ្ធិពលធំហើយគេនឹងណែនាំឲ្យរដ្ឋាភិបាលនៃប្រទេសកម្ពុជាគោរពតាមគោលការណ៍ជាអន្តរជាតិគោលការណ៍ដែលប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយនឹងសហគមន៍អន្តរជាតិដែរទោះបីប្រទេសបារាំងនៅធ្វើនយោបាយការទូតបែបស្ងប់ស្ងាត់ជាមួយប្រទេសកម្ពុជាខ្លះមែនក៏ដោយជប៉ុនអញ្ចឹងមែនក៏ដោយក៏ប៉ុន្តែជាញឹកញាប់ប្រទេសទាំងនេះក៏បានចូលរួមជាមួយនឹងប្រទេសប្រជាធិបតេយ្យផ្សេងៗក្នុងសហគមន៍អន្តរជាតិជាមួយអាល្លឺម៉ង់ជាមួយអាមេរិកជាដើមក្នុងការគាំទ្រនៅសេចក្តីថ្លែងការណ៍ទាំងឡាយដែលប្រាប់ឲ្យក្រុមលោកហ៊ុនសែននឹងវិលទៅរកការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យដែរតំណាងការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជា
អ្នកស្រីវ៉ាន់ហេលីធ្លាប់ថ្លែងកន្លងមកថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាគម្រោងមួយដែលមិនទាន់បញ្ចប់នៅឡើយដោយសារមានរឿងរ៉ាវជាច្រើនទៀតដល់ត្រូវដោះស្រាយអ្នកស្រីលើកឡើងថាការមិនមានសង្គ្រាមនៅក្នុងប្រទេសមិនមែនមានន័យថាប្រទេសនោះមានសន្តិភាពទេហើយចំពោះកម្ពុជានៅមានបញ្ហាជាច្រើនដូចជាអំពើអមនុស្សធម៌នៅក្នុងសង្គមការបាត់បង់ទំនុកចិត្តទៅលើប្រព័ន្ធតុលាការនិងភាពទន់ខ្សោយនៃវប្បធម៌ឫសគល់ដើម្បីស្ថាបនាជាដើមសកម្មភាពការពារសិទ្ធិមនុស្សរបស់សហគមន៍អន្តរជាតិនៅកម្ពុជាមិនមែនជាការបំពានអធិបតេយ្យភាពរបស់កម្ពុជាដោយដែលរបបលហ៊ុនសែនតែងតែចោទប្រកាន់នោះឡើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាមូលដ្ឋានគ្រឹះសម្រាប់ស្ថាបនាកម្ពុជាផ្អែកលើគោលការណ៍សន្តិភាពនិងស្ថិរភាពរឹងមាំដែលមិនអាចខ្វះបានអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនៅពេលនេះគ្មានឥទ្ធិពលអ្វីមកលើរបបឯកបករបស់លោកឡើយប្រជាកម្ពុជាបានរៀបចំការបោះឆ្នោតកាលពីថ្ងៃទី29កក្កដាឆ្នាំ2018កន្លងទៅគឺស្របតាមគោលការណ៍ប្រជាធិបតេយ្យនិងអនុវត្តតាមរដ្ឋធម្មនុញ្ញដែលខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះបានបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញអស់ទៅហើយដែរឃ្លាតក្នុងខួបលើកទី27នេះសម្ដេចរដ្ឋត្រីដែលជាស្ថាបនិកហើយជាអ្នកចូលប្រឡូកផ្ទាល់នៅក្នុងការដែលធ្វើឲ្យបានសម្រាប់កិច្ចព្រមព្រៀងនេះលោកនឹងលើកឡើងអំពីកិច្ចការរាក់ជ្រៅទាំងឡាយដែលសម្ដេចបានឆ្លងកាត់ដើម្បីជៀសវាងកុំឲ្យមានការយល់ច្រឡំហើយរីមួយក៏ជួបចំនួនជាតិឱកាសក្នុងការបកស្រាយតាមដែលមិនផ្សារភ្ជាប់នឹងការប្រតិកម្មស្ដែងនៃក្រុមសារនៃកិច្ចព្រមព្រៀងតពីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជានេះឯងបាទទោះបីជាយ៉ាងនេះក្តីសម្រាប់លោកកឹមសុខវិញពន្យល់ថាការដាក់ញត្តិឬការទៀមទារបស់សហគមន៍ខ្មែរនៅក្រៅប្រទេសនៅពេលនេះមិនមែនមានលទ្ធផលក្នុងរយៈពេលភ្លាមៗនោះទេក៏ប៉ុន្តែវានឹងមានលទ្ធផលនៅពេលខាងមុខដល់ប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងនេះរួមទាំងប្រទេសមហាអំណាចដទៃទៀតនឹងនាំគ្នាដើម្បីជំរុញឲ្យរបបឯកបកបច្ចុប្បន្នត្រូវគោរពតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងនេះឡើងវិញក៏ប៉ុន្តែអតិពលរបស់វាហើយចំពេលដែលសហគមន៍អន្តរជាតិគេបានដឹងឮអំពីកណ្ដាប់ដៃដៃសម្រាប់ប្រជាធិបតេយ្យរបស់លោកហ៊ុនសែនទៀតវាគូកសំគ្នាវានឹងឈានទៅដល់ជោគជ័យកម្រិតខ្ពស់មួយសម្រាប់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាហើយជោគជ័យហ្នឹងវាមានដំណើរតាមដំណាក់កាលវាមិនភ្លាមភ្លាមទេប៉ុន្តែជោគជ័យវានឹងមានសម្រាប់ប្រទេសកម្ពុជាហើយដំណើរហ្នឹងវាមានលក្ខខណ្ឌនិងរបៀបដូចដែលគេធ្វើជោគជ័យឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991អញ្ចឹងហើយឥឡូវនេះវានឹងដល់កិច្ចព្រមព្រៀងមួយមិនដឹងថាយើងថាកិច្ចព្រមព្រៀងអីទេប៉ុន្តែនឹងមានកិច្ចព្រមព្រៀងមួយដែលលោកហ៊ុនសែនត្រូវតែទម្លាក់ចោលនៅកណ្ដាប់ដៃដៃសម្រាប់ប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាលោកហ៊ុនសែនថ្លែងក្នុងពិធីសំណេះសំណាលជាមួយប្រជាពលរដ្ឋខ្មែរនៅទីក្រុងព្រុចសែប្រទេសបែលហ្សិកកាលពីថ្ងៃទី19តុលាខណៈលោកចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបបានទទួលស្គាល់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានតម្លៃជាប្រវត្តិសាស្ត្រនិងជាមរតករបស់លោកក្នុងចំណោមមរតកជាច្រើនទៀតក្រោមការដឹកនាំប្រទេសរបស់លោកជាង30ឆ្នាំមកនេះលោកក៏បានអួតអាងថាខ្លួនលោកផ្ទាល់ជាអ្នកធ្វើឲ្យមានកិច្ចព្រមព្រៀងនេះនឹងចុះហត្ថលេខាដោយផ្ទាល់ដៃរបស់លោកតាមការពិតកិច្ចព្រមព្រៀងទីក្រុងប៉ារីសកើតមានឡើងមួយផ្នែកធំគឺដោយសារមានការប្រែប្រួលចរន្តនយោបាយនៃប្រទេសមហាអំណាចនៅក្នុងពិភពលោកនិងនៅក្នុងតំបន់តែម្ដងនៅចុងទសវត្សរ៍ឆ្នាំ1980សង្គ្រាមរជាដែលជាសង្គ្រាមបណ្ដាលឥទ្ធិពលមនោគមវិជ្ជានយោបាយរវាងប្លុកកុម្មុយនីសនិងប្លុកសេរីចាប់ឈានចូលដល់ផ្លូវបំបែកមួយកំផែងក្រុងបេកឡាំងដែលខណ្ឌចែកប្រទេសអាល្លឺម៉ង់ខាងកើតនិយមកុម្មុយនីសនិងអាល្លឺម៉ង់ខាងលិចនិយមសេរីពហុបកត្រូវបានប្រជាពលរដ្ឋអាល្លឺម៉ង់វាកំទេចចោលហើយប្រទេសអាល្លឺម៉ង់ដែលធ្លាប់តែចែកជា2ក៏ត្រូវបានខ្វែងជាប្រ
ประเทศไต้หวันวิ่งการนอมาดอลที่เป็นจอมในสังกัดมาเชียดอลอาณาจักรอิปรจีจีดดอลใบบาดอลสาการประกันในการนโยบายเข้าขณีเนี่ยหมอกบังรูบังรุมจีดวันนี้คือการจังปีพันการกายจำลองน้องตือได้ทเวสไรเพเวอร์ปนิจกรรมในประเทศกุมารีดาทอมยังเก็บผลมวยในเลือดโลกยังไหนในปีนู้ประกอบนี้จูประเทศในวิบัติเศรษฐกิจอย่างท้นทโง่อัตตะประเทศในทวีปสหพิษโซเวียตลูมิคาเอลโกบัตเชลบัตรได้ใจในแผนการกายจำลองระทมมวยนักเกียร์ชิมอทาเปโรสโตรกาคือการกายจำลองระบบโลกโกบัตเชลในหายดัลบ้านจำลองอัปเทอโรคทางการจังไรมีนาลมองโปโลนฮังกีเจดามบัตรรับครูนจังปีประปอนกดกรองกุมารีประกาศอาจจะเชื่อระบบสไลฟ์หกปะตามโลกทางแหล่งหนึ่งสถานการณ์นโยบายทำไมนี้สหพิษโซเวียตก็เป็นเหตุพลวัยหนึ่งบรรทัดเราจำนวนทาวิกาหนึ่งเครื่องสเปียบทระบักล้วนและกองต่อเวียดนามขนมเป็นสกักกรรมช่วยประเทศกัมพูชีจะบังปอนขนมตะโกนกมันในหนึ่งคณีนุเตียดได้ประมงรัฐาภิบาลกัมพูชีเราประชมมงในการดักกลุ่มเนื้อสัตว์ไก่ปีโลกทางเลยครับแต่เครื่องตัวรองในการบังบังเจ้าปีประเทศเรียมจะบังปลักกลุ่มในเตียดก็จับดามสลาวัยสลาวาเราเยนนาการทำไมดำใบตระตรงบทมีนระบักล้วนในกัมพูชีมันต่อติดเตียดรีไอกรมเนตต่อสู่มาทางเตียดดังนั้นจีดานไทยมีกรมสมศักดิ์นังสมัยแปรนรดามไซฮานุในกระดาษฟันเป็ดกรมสมศักดิ์นังลูกตาเซินซานในรณะเซรมดาวประเจียประคไม้นังกรมขมายกระห้องในระบบการประเจียประเจียทับไตต่อการบานประเทศในกองรบกลุ่นมีประเทศลูกขังเล็กนังประเทศจันเชดามช่วยจรมเจริญอเมริกาจอจารอสันเดพิบอรวินกรมปะเดปักขมาได้ลูกซ้ำรังสีอาตัยตาประเทศกระดาษปะสังกฤษต่อในจ้ำจะมาในประการในได้ถ่าแต่กรมเปลี่ยนนี้คือพุ่ยเปียไว้ดลฮอนซานจังบานอาเรียจังไปพรมเปลี่ยนที่ตรงไปคือพุ่ยเปียไว้ดลฮอนซานจังบานพุ่ยเอาไว้ดลเวียดนามจังบานเก็บพรมเปลี่ยนที่ตรงไปชาวเมืองกวนโบราณการสกุลนี้คือเจงเมาตึงตึมให้คล้อยบันเต็กปีการล้วนล้มในสหพิษโซเวียตจังให้บางประเทศเวียดนามทำมันแอคบันต่อส่องเกลี้ยงในกัมพูชาบานเจปีพุ่ยอัดเมียนเมย์คล้องก็มาดิอัดเมียนชาติโซเวียตเนื้อปีกเราปราจีอาวุธปราจีทัพปีกาปราจีการควบคุมกฎแบบนี้จะหายบางเวียดนามดังครุ่นทำเหมือนอาจจะรวยเก๋บางเวียดนามแต่ช่างต้องเอาเวียดนามไปเทียบด้วยประเทศกัมพูชาหรือพวกกิจกรรมกรุ๊ปกรองกิจกรรมเล็กกับบัตรประเทศกัมพูชาก็บังคับจะหาเลยหรือมองดอกต่อไปเหมือนไอ้เวียนมาโชว์ใบช่วยสังเกตในประเทศกัมพูชาเองจังบางเวียดนามก่อนเชี่ยแต่คนสร้างทางคนสร้างไอ้ก็มันปึ้งเลยเยอะเชี่ยยืมมันไอ้เพื่อสังเกตจนลูกคนชายไอ้บางเจ้เขายืมก็มันเมียนมาโชว์ใบเด็กสาวก็ยืมได้ประเทศอังกฤษจะให้บางเวียดนามพระเดือดคนสายเหมือนเชื่อเดือดคนสายบางคนสายพร้อมมาจูบกวนสัมภาระของเราเสียงลูกใกล้ปีเมียนกับพร้อมเพียงสันเพียงนี่กัมพูชีบันสนามมกมดลางวิ่งเชี่ยบันตอบันตอบนันทรบานกิสกอลเชียนตาจีดตามระยะลมโฮในเวนิโยที่เยียวเตสยอหนึ่งรัฐาภิบาลโครนไอจะตุลบานจำนวนปีบอร์เตสเจดามอาตการในสำรับสำรวจจุยชลมเชลยามเมนกับพร้อมเปลี่ยนสันติเพลครองปารีนี้ขึ้นในสไลปุ่งชิวเกตครอบอาซิสไลดังตลอดมอกถารัฐาภิบาลกัมพูชีบานตัวจำนวนดาวสันทัพสันทอบปีมุชนามเตมุชนามกราธิเมนกับพร้อมเปลี่ยนนี้หนึ่งเหมือนจับจำนวนรวมพิธีขมายนังขมายมันไม่ถึงโยธาไปยืนเรียนตาหลุมบ่ายยืนกลัวแต่เงียบเป็นมือติดตรงเพียงติดตรงปารีสตัวไอ้ตับผมใบติดเจ้าพัดไปเลยค่ะจมูกยืนบ้านสัญญาท่านึงช่วยยืนช่วยจุ่มเรื่องเรื่องนี่เรื่องนู้จุ่มเรื่องเรื่องสถิตมนุษย์ตรงด้านของเงียบเย้ในครั้งนั้นจ้าเมียนเรื่องต่างอ้อเบยยืนให้อันวัดบ้านมาอ้อตรำเตยติดตรงเพียงติดตรงปารีนี่
គឺជាខ្ញុំយល់ឃើញថាជាសិទ្ធិសញ្ញាអន្តរជាតិមួយលោកកំសុខអះអាងថាស្ថានភាពនៅកម្ពុជាពេលនេះក៏ពីពេលណាណាទាំងអស់ក្រោយពីមានកិច្ចព្រមព្រៀងអស់រយៈពេល27ឆ្នាំនេះប្រធាននៅពេលនេះសហគមន៍អន្តរជាតិបានប្រើភាសាចំចំទៅរបបលហ៊ុនសែនឲ្យងាកមកអនុវត្តនៅកិច្ចព្រមព្រៀងនេះឡើងវិញក្នុងនោះអ្វីដែលសំខាន់នោះគឺសហភាពអឺរ៉ុបដែលជាប្រភពចំណូលនិងដង្ហើមសេដ្ឋកិច្ចដ៏សំខាន់របស់របបលហ៊ុនសែនចំណូលទាំងការផ្តល់ការអនុគ្រោះពន្ធ EBA ជំនួយនិងការផ្តល់ប្រាក់កម្ចីផ្សេងៗទៀតសម្រាប់អភិវឌ្ឍប្រទេសកម្ពុជាក៏ប៉ុន្តែសម្រាប់រយៈពេល6ខែទៅ1ឆ្នាំទៀតនេះបើសិនជារបបលហ៊ុនសែនមិនអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះទេរបបឯកបកនឹងបាត់បង់ចំណូលទាំងនេះហើយរបបនេះក៏នឹងលំបាកដឹកនាំប្រទេសតទៅមុខទៀតដែរទោះបីជាមានចិននិងវៀតណាមជាខ្នងបង្អែកយ៉ាងណាក្តីការទៀមទាអររបបលហ៊ុនសែនងារមកគោរពកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះវិញមិនត្រឹមតែប្រដ្ឋខ្មែរនៅក្រៅប្រទេសប៉ុណ្ណោះទេកន្លងមកក៏មានអង្គការធំធំជាច្រើនបានរួមគ្នាស្នើទៅសហប្រធានកិច្ចព្រមព្រៀងនេះឲ្យកោះប្រជុំដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជានេះដែរក្នុងនោះមានអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអង្គការទាំងនោះបានទទូចឲ្យសហប្រធាននិងប្រទេសម្ចាស់ហត្ថលេខីទាំងអស់បំពេញកាតព្វកិច្ចដ៏សំស្របមួយរបស់ខ្លួនគឺកោះប្រជុំប្រទេសជាហត្ថលេខីទាំងអស់ជាបន្ទាន់ដើម្បីដោះស្រាយស្ថានភាពរំលោភសិទ្ធិមនុស្សរំលោភនីតិរដ្ឋនិងរំលោភប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរនៅកម្ពុជានាយកដឹកនាំបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីលោក Phil Robertson លើកឡើងថាលោកហ៊ុនសែនកំពុងតែបំផ្លាញអ្វីៗគ្រប់យ៉ាងដែលមានចែងនៅក្នុងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសដូចជាការរំលោភបំពានសិទ្ធិមនុស្សការបំផ្លាញស្មារតីនៃគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកការបំបាត់ប្រព័ន្ធសព្វសារឯករាជ្យការគម្រាមកំហែងអង្គការសង្គមស៊ីវិលនិងការរំលាយគណបកសង្គ្រោះជាតិជាដើមគោលបំណងសំខាន់ដែលប្រដ្ឋខ្មែរនៅក្រៅប្រទេសនៅអង្គការសង្គមស៊ីវិលជាតិអន្តរជាតិស្នើសុំឲ្យប្រទេសជាសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពនេះក៏ប្រជុំឡើងវិញគឺដើម្បីចាត់វិធានការរួមគ្នាធ្វើយ៉ាងណាដោះសម្ពាធឲ្យរបបលហ៊ុនសែនពិចារណាឡើងវិញនៅទង្វើរបស់ខ្លួនដែលបំផ្លាញចោលនៅគណបកប្រឆាំងធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលអំពើរំលោភសិទ្ធិមនុស្សនិងប្រព័ន្ធសព្វផ្សាយឯករាជ្យជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធាននៃវ៉ាស៊ីនតោនបាទលោកនេះនឹងជាទីមេត្រីដំណឹងចុងក្រោយដែលយើងទើបទទួលបានពីទីក្រុងប៉ារីបានឲ្យដឹងថាការិយាល័យរបស់លោកប្រធានាធិបតីនៃប្រទេសបារាំងបានទទួលលិខិតរបស់ក្រមយុវជនដែលបានប្តឹងទៅប្រធានាធិបតីបារាំងដែលជាសហប្រធាននៃកិច្ចប្រជុំដែលធ្វើឲ្យកើតមាននៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះឡើងដើម្បីឲ្យកោះប្រជុំប្រទេសដែលជាហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងនេះឡើងវិញបាទប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយក្រមចំការកៅស៊ូមីមុតនៅស្រុកស្នួលខេត្តក្រចេះថាអាជ្ញាធរមិនព្រមដោះស្រាយទំនាស់ដីធ្លីជូនពួកគាត់ជាលក្ខនោះឡើយក៏ប៉ុន្តែបញ្ជាឲ្យពួកគាត់ត្រឡប់ទៅលំនៅឋានវិញដើម្បីរងចាំដំណោះស្រាយដដែលដដែលមន្ត្រីសិទ្ធិមនុស្សយល់ថាប្រជាពលរដ្ឋនឹងបន្តតវ៉ាគ្មានពេលចប់នោះទេហើយអាចនឹងកើតមានបាតុភូតផ្សេងផ្សេងបន្ថែមទៀតប្រសិនបើអាជ្ញាធរមិនព្រមជួយដោះស្រាយជាលក្ខនោះលោកនាយនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះនៅព្រឹកស្អែកបាទលោកនាយនាងជាទីមេត្រីប្រជាពលរដ្ឋនិងសង្គមស៊ីវិលរិះគន់អាជ្ញាធរខេត្តបាត់ដំបងថារៀបចំការប្រណាំងទូករយៈពេល2ថ្ងៃនៅខេត្តនោះបានប្រយោជន៍ទៅជនបរទេសជាងពលរដ្ឋខ្មែរពួកគាត់លើកឡើងថាការប្រណាំងទូកងនៅក្នុងស្ទឹងសង្កែខាងមុខផ្សារធំក្រុងបាត់ដំបងបានផ្ដល់ប្រយោជន៍ច្រើនទៅអាជីវករជាជនជាតិថៃជាជាងពលរដ្ឋខ្មែរលក់ដូរកំពេចកំពុកលោកជាតិចំណានមានសេចក្តីរាយការណ៍ព័ត៌មាននេះ
ប្រជាពលរដ្ឋក្រុងប៉ោយប៉ែតអះអាងថាពលរដ្ឋក្រីក្រលក់ដូរកំប៉ិចកំប៉ុកតាមរទេះរុញដូចជាពងទាកូនលក់ទឹកអំពៅនិងអ្នកលក់លតឆាមីឆាជាដើមត្រូវអាជ្ញាធរហាមឃាត់មិនឲ្យចូលទៅលក់ដូរក្នុងពិធីនេះឡើយលោកយួមដងឲ្យដឹងនៅថ្ងៃទី23តុលាថាអាជ្ញាធរក្រុងបាត់ដំបងបានរៀបចំទីតាំងដាក់ពិព័រណ៍ទំនិញជាពិសេសរបស់ជនជាតិថៃនៅជាប់ដងស្ទឹងសង្កែត្រើយខាងកើតហើយអាជ្ញាធរបានអនុញ្ញាតឲ្យពលរដ្ឋប្រកបរបរលក់ដូរតូចតាចបានចូលទៅលក់នៅតំបន់តាំងពិព័រណ៍នោះឡើយពលរដ្ឋរូបនេះអះអាងទៀតថាការធ្វើដូច្នេះនាំឲ្យខាតប្រយោជន៍ដល់ពលរដ្ឋខ្មែរព្រោះលក់ទំនិញមិនដាច់ដោយសារអាជ្ញាធរឲ្យពួកគាត់ទៅលក់នៅទីតាំងឆ្ងាយពីកន្លែងប្រណាំងទូកបាទឧត្តមឃើញមានការតវ៉ាជាមួយសមាជិកការក្រុងទៅនឹងការតវ៉ាឬមកលកហើយក៏ដល់អូហើយក៏តែមានការលក់ដូរគឺគាត់ដឹងដែរតាមមកមិនឲ្យលក់ដូរតែម្ដងហើយគឺចំណូលធំមួយគឺចំណូលបានអំពីអបខោយលុយទៅឲ្យជំនឿថៃគេលក់តាំងពីពូអាហ្នឹងមើលចាប់ពីស្អែកទៅគឺទៅប្រមូលសារាមម្ដងតែយីទៅឃើញតែអញ្ចឹងអញ្ញាធរខាត់បាត់ដំបងរៀបចំពិធីប្រណាំងទូកចំនួន2ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី23ដល់ថ្ងៃទី24តុលានៅក្នុងស្ទឹងសង្កែមុខផ្សារធំក្រុងបាត់ដំបងក្នុងនោះការប្រណាំងទូកទៅថ្ងៃដំបូងមានមនុស្សទស្សនាប្រមាណ 30,000 នាក់មន្ត្រីសាលាខេត្តបាត់ដំបងទទួលបន្ទុករៀបចំការប្រណាំងទូកលោកហុងឆេតមានប្រសាសន៍ថាពិធីប្រណាំងទូកនៅខេត្តបាត់ដំបងឆ្នាំនេះមានទូកងចូលរួមប្រណាំងចំនួន30គ្រឿងនិងមានក្រុមកីឡាករជាង 1,000 នាក់ក្នុងនោះមានទូកខ្នាតអន្តរជាតិមកពីខេត្តសូរិនប្រទេសថៃចំនួន2គ្រឿងដែរលោកហុងឆេតបន្ថែមទៀតថាអាជ្ញាធរខេត្តមិនអនុញ្ញាតឲ្យមានការលក់ដូរតាមមាត់ស្ទឹងសង្កែក្រៅខាងលិចដូចឆ្នាំមុនៗទេដើម្បីរៀបចំសណ្ដាប់ធ្នាប់ឲ្យមានរបៀបនិងងាយស្រួលឲ្យអ្នកចូលទស្សនាការប្រណាំងទូកបាទនៅក្នុងនោះក៏មានការរៀបចំតាំងពីព័រនៅក្នុងខេត្តយើងដែរបាទយើងបានបង្កឲ្យបងប្អូនជាប្រវត្តិនៅក្នុងស្រុកឧត្តរស្រុកបានចូលរួមផលិតផលការពីព័រឆ្នាំនេះយើងក្នុងដែលមានដឹកនាំដោយអាដាមបាបាខែហើយលោកបានទទួលគិតព័ត៌មានសវត្ថិភាពសកលឋានហើយលោកបានសម្រេចឲ្យការរៀបចំតាំងពីព័រហ្នឹងយើងរៀបនៅក្រៅខាងកើតទាំងយើងទុកមួយផ្នែកនៅក្រៅផ្នែកគឺជូនឲ្យបងប្អូនជាប្រវត្តិតាមជើងមកទស្សនាទាំងស្លាប់នៃល្អអញ្ចឹងណាបងហើយនឹងអាចបន្តការចេញចារចូលលោកបន្ថែមទៀតថាគោលបំណងនៃការប្រណាំងទូកនេះដើម្បីរក្សាប្រពៃណីការប្រណាំងទូករបស់ខ្មែរពីបុរាណសម្រាប់ជូនពលរដ្ឋខ្មែរទស្សនានិងជាការអបអរសាទរថ្ងៃចេញព្រះវស្សាហើយដើម្បីទាក់ទាញភ្ញៀវទេសចរមកទស្សនាខេត្តបាត់ដំបងឲ្យបានច្រើនមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាការប្រណាំងទូកនេះជាវិធីមួយសម្រាប់ឲ្យក្រុមអ្នកជំនួញបរទេសនិងនាំទំនិញមកពីប្រទេសថៃលក់យកប្រាក់ចំណេញត្រឡប់ទៅប្រទេសរបស់ខ្លួនទៅវិញទេពីទីបំណងទុកនេះគាត់លក់តែគាត់អត់អាចលក់នៅកន្លែងដែលគេធ្វើស្តង់នៅបានទេស្តង់ដែលគេរៀបចំបំណងទុកគាត់ទៅគេដេញឲ្យទៅលក់នៅម្ខាងពីព្រោះតាំងពីមុនបំណងទុកណាដល់លក់ត្រង់ម្ខាងมันអាចលក់ម្ខាងនៃស្តង់ទេអញ្ចឹងនៅក្នុងពិធីនេះបើនិយាយពីអ្នកក្រីក្រផ្សេងៗទៀតដែលចង់ឆ្លៀតឱកាសពីបំណងនេះដើម្បីរកប្រាក់ចំណូលมันអាចរកចំណូលបានទេអញ្ចឹងចំណូលដែលចូលច្រើនជាងគេគឺអាចចូលទៅក្នុងរដ្ឋបាលក្រុងឬរដ្ឋបាលខេត្តតាមរយៈការបង់លុយទៅតាមស្តង់មួយមួយនេះមន្ត្រីសង្គមស៊ីវិលនេះសង្កត់ធ្ងន់ថាដើម្បីមានប្រយោជន៍ដល់ពលរដ្ឋក្រីក្រអាជ្ញាធរខេត្តគួរតែរៀបចំពិធីនេះដោយមានការដាក់លក់ទំនិញរបស់ខ្មែរឲ្យបានច្រើនហើយត្រូវហាមឃាត់មិនឲ្យទំនិញបរទេសដែលពលរដ្ឋខ្មែរអាចផលិតបានដូចជាប្រហិតគុយទាវមីឆានំចំណីនិងរបស់ប្រើប្រាស់ផ្សេងៗជាដើមដើម្បីទុកឱកាសឲ្យពលរដ្ឋខ្មែរអាចស្វែងរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារពីការប្រណាំងទូកនេះខ្ញុំបាទជាជំនាញអាស៊ីសេរី Washingtonអ
លោកអ្នកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍របស់អាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅម៉ោង 8:35 នាទីបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ជាមួយអ្នកវិភាគដែលបានភៀសខ្លួនទៅដល់ប្រទេសហ្វាំងឡង់ហើយនោះគឺលោកកឹមសុខដើម្បីមកបកស្រាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើមនៅម៉ោង 8:35 នាទីនៅក្នុងកម្មវិធីទូរទស្សន៍នោះយើងក៏នឹងចាក់ផ្សាយនៅព័ត៌មានទាំងឡាយណាដែលយើងទើបតែនឹងទទួលបានហើយនឹងព័ត៌មានទាំងឡាយណាដែលយើងមិនបានផ្សាយមិនមានពេលគ្រប់គ្រាន់ដើម្បីផ្សាយក្នុងកម្មវិធីវិទ្យុនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ដោយមេត្រីបាទលោកនាងកញ្ញាកម្មវិធីផ្សាយរបស់អាស៊ីសេរីជាភាសាខ្មែររយៈពេល1ម៉ោងសម្រាប់រាត្រីថ្ងៃអង្គារនេះចាប់តែត្រឹមនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយជាអវិស្រ័យផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rsa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer video សូមអញ្ជើញលោកអ្នកនាងចុច Like